បាទលំអត់កាយគ្រប់នឹងជំរាបសួរបងសំណាក់ All Friend របស់ My Channel YouTube Mr.Well ជាទីគោរពនឹងជាទីមេត្រីឥឡូវនេះគឺជួបជាមួយខ្ញុំបានទៀតហើយជាមួយនឹងវីដេអូថ្ងៃនេះគឺជាវីដេអូហើយជាចុងក្រោយរបស់ខ្ញុំហើយគឺខ្ញុំសម្រាប់នឹងការធ្វើវីដេអូហើយបងណាខ្ញុំសម្រាប់ហើយដោយសារតែបញ្ហាអីបាទសុំ DJ បាទសុំបត់សេតមួយសិនសុំបត់សេតមួយសិនអញផ្លិចគិតតា DJ ឡាយតាធ្វើវីដេអូអត់មានណាចាក់អូខេបាទចាក់តិចតិចចាក់ខ្លួនឯងទៅអញ្ចឹងតែចាក់បត់សែតបាទចាក់ច្រឡំចូលសមូតអត់ទេហ្វេនអឺលេងសើចតិចទេបាទខ្ញុំប្រាប់តិចសោះបាទដោយសារតើពេលលាស្មាននេះគឺស្អែកឡើងគឺពេលព្រឹកព្រលឹមគឺខ្ញុំត្រូវធ្វើដំណើរចេញទៅបាត់ដំបងដើម្បីទៅរស៊ីកាងារមួយទៀតហើយដោយសារតើកាងារមួយនេះគឺវាដល់ខែចូលភាសាហើយវាអស់កាងារធ្វើហើយអញ្ចឹងយើងចាំតើកាងារមុខវាប្រហែលជាអត់អភិវឌ្ឍទៅមុខទេហើយខ្ញុំទៅធ្វើការងារខ្ញុំសិនប្រហែលជាដល់បិណ្ឌបាទជួបគ្នាជាមួយខ្ញុំជាបន្តទៀតបាទនេះជាវីដេអូសម្រាប់ធ្វើវីដេអូច្រើនទៀតហើយបាទអញ្ចឹងកុំឲ្យខាតពេលវេលាយូរគឺមុនទៅបាទដាក់ឲ្យណានៃតែម្ដងរៀបចំឆេមសិនសិនឆេមសិនដាក់គឺអត់យកចេញពីក្រោមផ្ទះទេគឺខ្ញុំដាក់មុខផ្ទះដើម្បីបង្អើលកណ្ដោឲ្យវាទៅឲ្យឆ្ងាយក៏មកវានៅតផែននផ្ទះឡាយវិកាត់របស់របរពួកខ្ញុំអត់បាននេះទេគ្រាន់តែហុំពួយហុំអីខ្ញុំទៅយូរផងឡាយវិកាត់ចឹងបើអើលវាអស់សិនដាក់មុខផ្ទះបើអើយចាំមើលស្នូលរបស់នេះហើយខ្ញុំនឹងធ្វើការប្រើជី Bluetooth នេះទៅចាក់នៅកាមុខតែម្ដងចាក់នៅកាមុខតែម្ដងការកែឆ្នៃយកខ្ញុំឆ្នៃស្អីខ្លះនេះថ្មបាទថ្មនឹងបានពីណាថ្មនេះមិនវិញមកពីណាទេតែវាស៊ូហ្នឹងខ្ញុំមកនេះស៊ូហ្នឹងហើយវាចាប់បានឆ្ងាយហើយយើងនឹងចាក់ឲ្យមុខរបស់គ្នាបាទខ្ញុំបិឆេះម៉ាស៊ីននេះសិនអ្ហ្វេណាបាទចាក
ឲ្យខ្ញុំ connect bluetooth រួចរាល់ហើយឲ្យខ្ញុំធ្វើការបើកទីហ្នឹងបាទបើកកម្មវិធីបាទអឺ fan មួយចំនួនក៏អត់ទាន់ដឹងពីកម្មវិធីថ្មីបាទនេះកម្មវិធីនេះតែម្ដងបាទនេះនេះបាទនេះបាទនេះអឺ Vita GT 8 2018ខ្ញុំប្រើអត់តែវាអត់ទាន់ full version ទេអូ full version អូខេតែចំណងជើងនេះខ្ញុំដាក់បាទក្នុងប្លុកខ្ញុំគឺកប់កប់តែម្ដងបាទអាយដល់ខ្ញុំបាទគឺចេះតែអីហ្នឹងតែម្ដងអូខេអឺនេះយើងបើកសិនបាទតែប៉ុណ្ណេះសិនដឹបដឹបបាក់ដឹបដឹបបាទអូខេយើងដើរទៅបើកអេមផ្លីរបស់យើងបាទនេះបាទបុកមួយទៀះមកបាទបុកមួយចាំមកដាក់បងអើលកណ្ដោបាទបងអើលកណ្ដោបាទនេះគឺគេអាឋានទៀះខ្ញុំបាទអត់ធំទេបើប៉ុណ្ណេះឯងបាទអូខេនេះយើងបើកសិនបាទអើខ្ញុំតឡើងភ្លើងរៀងជ្រុលដល់រៀងខ្លាំងអញ្ចឹងខ្ញុំបើកឲ្យធំមុនបាទងូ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 អាបើកសលេងមុនអូបាត់នេះសរសៃជាប់កូពីរ៉ៃអាសង្ស័យអាចាំតឡើងមកងោះនេះបាទអានេះខ្ញុំតឡើងអាលេខ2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 បាទអានេះលេខ2លើបន្តិចព្រោះអានេះវារៀងលើខោយ៉ាងគេពីគាត់ពីគាត់ពីគាត់អានេះខ្ញុំតឡើងភ្លើងខែមសិនបាទអូខេបាទនេះគឺខ្ញុំតកាន់តកុំទៅឲ្យមុខទេបាទតកាន់តកុំទៅឲ្យមុខទេបាទនេះគឺខ្ញុំរៀបចំទៅបាត់តបហើយហើយណែថ្ងៃមកហើយបាទខ្ញុំបាទអញ្ចឹងនេះផ្លេខ្ញុំចាក់ណែណែបាទផ្លេខ្ញុំចាក់ណែណែបាទហើយខ្ញុំនៅចង់ពីមុខបាសតែម្ដងបាទរីតកឲ្យមួយមកតក2តក2ព្រៃលងឹតបាត់ហ្នឹងតក2ឯបាទធ្វើការតឡាងអស់បែរបាទធ្វើការតឡាងហើយបាទដូចខ្ញុំបញ្ជាណែអ្នកទាំងអស់តែម្ដងបាទកុំតើតមួយទេអារូលបាទអាយអូបាទកាប់កោទេបាទឡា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 អឡោឡាទេញោមក្រោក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 បាទមកបុកទៅហូបបាទជុំបន្តិចគេនេះចូលដល់ហើយណាបាទ
ំតែការដោបាត់ឲ្យទៅទៀតខ្ញុំជិះម៉ូតូទៅស្ដាប់ឲ្យវត្តពីចង្ងាយពីនេះទៅវត្តតើវាលឺដល់ទេណាអាហ្នឹងហើយអូខេចាំតិចខ្ញុំដោទូរស័ព្ទសិនបាទខ្ញុំដោទូរស័ព្ទអូខេបាទគេពេលនេះខ្ញុំដាក់បាត់នេះហើយបាទដឹងតែចប់កូពីរ៉ៃឬក៏អត់ទេបាទដឹងចប់កូពីរ៉ៃទេខ្ញុំទៅឡើងសិនបាទចេញជាហៀងមិនបានទេបាទខ្ញុំគូចេញចង់ពីមុខតែម្ដងអូខេតោះកាន់ទូរស័ព្ទថតបាទអូខេបាទពីផ្ទះខ្ញុំមកវត្តបែលជាចម្ងាយគឺស្ទង់តែ6700គីឡូចុយមកដល់លោកចាក់មីក្រូដែរមិនឈ្នះមីក្រូវត្តទៅវត្តហ្នឹងបាទឮស្នូមកទេបែនគឺធ្ងន់ក៏ដុកមកតែម្ដងបាទខ្ញុំថតទូរស័ព្ទចឹងវាអត់ដឹងសលេងទេបាទមកស្ដាប់ចិត្តមិនដឹងបាទលោកកំពុងអាចាក់មីក្រូដែរបាទកំខ្លាំងបាទវាឆាំងមួយវត្តដែរអានេះគេកំពុងលេងបាល់បាទហើយវត្តខ្ញុំក៏ចិត្តចុះសេម៉ាដែរហ្វែនណាបាទនេះបាទគេស្នូមកស្ដាប់ណែមិនដឹងបានមកបាទដឹមស្ដាប់ស្នូលឺបងបែរឮតែមីក្រូវ៉ាត់ហ្នឹងមើលទៅអត់ដឹងតែលោកចាក់ដែរបាទជាស្រេចអូខេបែរវិធីគឺខ្ញុំមកដល់ផ្ទះវិញហើយបាទមកដល់ផ្ទះវិញហើយបាទលេងងឹតបាទមិនអត់ដឹងតែលោកដាក់មីក្រូដែរបាទតែឡើងទៅលេងខាងនេះគឺខ្ញុំអត់បានប្រើព្រេទេបែរមកប្រើព្រេ
អរគុណច្រើនសម្រាប់ការតាមដានទស្សនានេះគឺដាប៉ាល់កដោលេងបាទអនិកសលេងបាទយើងស្ដាប់វាឲ្យពួកយើងខានមើលថាបាយចាអាចខ្ញុំខានមកមួយខែគេថាបានដែរពួកឯនោះគឺដីច្រើនអញ្ចឹងយើងសម្រាប់តែប៉ុណ្ណឹងអរគុណណាអរគុណច្រើនសម្រាប់ការតាមដានទស្សនារបស់ fan ទាំងអស់គ្នាបាទជូនពរសុខភាពដល់សំណាងល្អអនាគតបវររុងរឿងទាំងអស់គ្នាតែម្ដងនេះខ្ញុំទៅកាត់បិទសិនណាផ្លាច់ផ្លាច់ប្លាច់ប្លាច់ប្លាច់យ៉ាអត់មានបញ្ហាអីផងកាលមុនអានេះបិទទៅឬសូផ្លុចតែឡើយឈប់ឬបាត់អេអូខេបាទនេះ speaker ខ្ញុំកែអា speaker ខ្ញុំកែហេស្អីខ្លះទេបាទតែថ្មអត់ដឹងមកពីណានេះថ្មគឺកាន់មែនទេណាថ្មបកាត់យកនេះចាក់វា48ម៉ោងវាអស់ពាក់កណ្ដាលអូខេអរគុណច្រើនសម្រាប់ការតាមដានទស្សនាចឹងយើងបាយគ្នាតែប៉ុណ្ណឹងហើយអាហ្វានបាទលុបសិនសិនបាទលុបសិនសិនលុបសិនសិនបាទរុយរ៉ាល់បាទនេះអាហ្វានគឺខ្ញុំធ្វើការកល់វាហើយខ្ញុំធ្វើការកល់វាដើម្បីការពារកម្ឲ្យជនអាជនខលខូចវាលួចតឡើងមិនសិនតឡើងអីទៅបាទវាបណ្ដាលឲ្យវាឆេះរបស់របស់យើងនោះមីក្រូវ៉ាត់ប្រឆាំងបាទអត់ដឹងឆោះបាទបើដឹងដាក់មីក្រូ2ទៀតដាក់នោះមីក្រូនោះមីក្រូ